ចាសូមគោរពជំរាបសួរពុកម៉ែបងប្អូននាងខ្ញុំបាទទីចាថ្ងៃនេះខ្ញុំនាំពុកម៉ែបងប្អូនទៅមើលអំពីផ្សិតចំបើងចាហើយនិងផ្សិតអំបោសចាគឺខាងពួកខ្ញុំមានផ្គត់ផ្គង់ផ្សិតចំបើងក៏ដូចជាផ្សិតអំបោសហើយមានបច្ចេកទេសចែកជូន free តែម្ដងចាពុកម៉ែបងប្អូនអាច chat សួរពួកនាងខ្ញុំបានតាម account Facebook ឈ្មោះថា Night Maradi ជាអក្សរខ្មែរនិង page ឈ្មោះពូតុងជាអក្សរអង់គ្លេសលេខទូរស័ព្ទទំនាក់ទំនង093 78 79 64 092 12 37 38លេខទាំងពីរខ្សែហ្នឹងគឺមានលេខ Telegram ដូចគ្នាបងប្អូនអាច chat ក៏បានអាច save លេខហើយចូលទៅ Telegram chat មកក៏បានដែរចាចានេះខ្ញុំសូមនិយាយពីការប្រើប្រាស់ទឹកជីបន្តិចបងបងក៏សួរខ្ញុំថាមានទឹកជីអត់ចឹងណាចឹងខ្ញុំចង់ប្រាប់ថាទឹកជីមិនមែនយើងប្រើចេះតែត្រូវទេណាពុកម៉ែបងប្អូនទឹកជីខ្លះគឺយើងប្រើអត់កើតទេវាធ្វើឲ្យមានបញ្ហាចាអញ្ចឹងសូមបងប្អូនកុំប្រើប្រេះផ្ដាស់ចាមុននឹងប្រើយើងត្រូវសើបតាមដានឲ្យយូរសិនតួយ៉ាងគឺពួកខ្ញុំធ្លាប់ប្រើប្រាស់ទឹកជីដូចគ្នាពេលដែលគេផ្សព្វផ្សាយលក់ថាល្អល្អអញ្ចឹងពួកខ្ញុំក៏ប្រើអញ្ចឹងធ្វើឲ្យមានបញ្ហាចា ថ្ងៃទី អញ្ចឹងចំពោះការដែលបងប្អូនចង់ធ្វើទឹកជីធម្មជាតិបងប្អូនអាចបំបែកទឹក EM ជាមួយនឹងកាកស្កររងូបានចា ពេញសាច់ ហើយបើបងប្អូនត្រាំច្បងពុកម៉ែបងប្អូនប្រើតែទឹក EM កាកស្កររងូកបោសចាតែ3មុខហ្នឹងទៅក៏បានដែរហើយបើមានអ៊ុយរ៉េក៏ដាក់មួយទៀតទៅក៏កាន់តែល្អចាអញ្ចឹងយើងប្រើខ្លួនឯងយើងផលិតខ្លួនឯងគឺវាសុវត្ថិភាពហើយមានប្រសិទ្ធភាពចាបងប្អូនកុំចេះតែប្រើទឹកជីផ្ដេសផ្ដាស់ចាពីព្រោះថាមិនមែនប្រើទៅសុទ្ធតែត្រូវទាំងអស់ទេចាចឹងដើម្បីបងប្អូនចង់បានព័ត៌មានអាច chat សួរពួកខ្ញុំបាន account Facebook Net Maradi page ឈ្មោះបតុងឬក៏ account ឈ្មោះពូតុងចាជាអក្សរអង់គ្លេសចាពួកខ្ញុំប្រឹក្សាជូន free ចាហើយបើបងប្អូនចង់រៀនដាំផ្សិតច្បារនៅក្នុងរោងតម្លៃសមរម្យចង់មករៀនផ្ទាល់សូមតំណតំណងដូចគ្នាចាគឺតម្លៃសមរម្យចាអរគុណច្រើន។